មានពីសម្រាប់ទិញទូរស័ព្ទទេមកពីកំណាត់សួស្តីអ្នកនរគ្នាឥឡូវយើងចូលដល់ level 5ហើយសូមជួយចុច subscribe និងសញ្ញាក្តាំងដើម្បីទទួលបានវីដេអូបន្តបន្តទៀតយើងមានពីមើលអបសាឬក៏ short liveឥឡូវយើងចូលដល់ level 5តែយើងអាចឆ្លងកាត់រួចដល់ level 5នេះតោះចាប់ដើមមានអ្វីផ្លាច់ទៀតហើយ level 5អាយ៉ានេះគេអត់យល់ load តែអាយ៉ាយើងទៅវាមិនបោកងាប់អូនឲ្យឈួរលើទីនោះអូខេតោះមួយមួយwow កាន់ឈួរអូអូយងមួយញញួរសុំអោនទៅមើលក្រោមតិចមើលស្អីគេអោនទៅមើលក្រោមអោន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 ងាត់មានអីតោះកុំខ្វល់តោះអូខេអូអូអត់ទេអត់ទាន់បាននេះនេះផងនេះស្អីគេហកអើយអូនេះមានតលួនអូខេតោះ let's go ខាមីខាមីអូខេខាមីវ៉ាវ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 អត់មុខរញ៉ាំងព្រមងអូខេតែបានមាសពីរសម្រាប់ទិញទូរស័ព្ទទេអ៊ឹវ៉ាវមកពីកំណាត់ចប់បានថាឆ្មៃមួយមួយអត់ស្អីគេអ៊ឹចាប់បានម្ដងទៀតចូល level 5 slot រួចមែនទៅដល់ level 20មិនទៅអ៊ឹទៅទៀតទៅពីពីឆោតយើងនេះយើងកុំទៅអូខេចាគិតបានហើយគិតដៅណាស់ហើយនេះអូខេអោនធ្លាប់លេងម្ដងហើយចាប់បានម្ដងទៀតហើយ3ដងហើយតោះបត់មុខវាហើយអូខេអូខេយ៉ាអោនមើលទីមើលអោនមើលទីមើលទី4 6 8 10 12 What?យើងត្រូវតហក់ឬក៏ត្រៃអូខេចាំមើលមើលកុំហក់ចូលដល់ហើយអូខេនេះចូល20ជាងតោះ What Oh wow ទីសាប់ហូចតិចហើយចុចបាយមិនតង់លេងឡើយគេមានប្រយ័ត្នហោះគឺសាប់ว้าวคือจะแก้ไม่ได้ในเรื่องที่ตอนนี้คือเรื่องที่ตอนนี้